នេះបកគុកហាងនេះអមបងរយបងមកចូលមកបងអឺអើក៏រៅឃើញអត់ហាងហ្នឹងអាទេអត់ទេអីហាងបងអីលក់ខ្លះបងហាងខ្ញុំមានលក់ទូរស័ព្ទនិងគ្រឿងបន្លាស់ទូរស័ព្ទបងអូយអត់មានចន្ទហោលួយទេអូអូអត់មានទេពូមានលក់តែទូរស័ព្ទពូទូរស័ព្ទហើយចូលអា Note Stempler អូសល់ប៉ុន្មានបងអូ Note Stempler តើមកដល់ហើយបងអត់ទាន់មានទេអេអាបាទូទូរស័ព្ទសោះមានយន្តហោះឯមួយហើយចុះអា Stempler សល់ប៉ុន្មានបងអូអាហ្នឹងអាហ្នឹងមកទឹកលក់ជូនម៉ងតែ700បងចាំផ្លែតបងចាំផ្លែតស្អាតណាស់បងធានាបងថ្លៃបង700ចុះឲ្យបលក់គោទេអូអត់ទេថ្លៃម៉ែវ៉ៃចុះលោបងហ៊ានម៉ានអាចចុះបងអាចចុះក្នុងទៀតបានបងឥឡូវខ្ញុំចុះបង10ដុល្លារបងនៅសល់690នៅតែថ្លៃបងចុះតិចទៀតហ៎បងអត់ចំណេញទេបងអើយ690នៅថែមឆ្នាំសាយបងឯងនៅថែមកាសទៀតឥឡូវបងឯងថាមើលចុះអស់ប្រមាណឥឡូវខ្ញុំចុះបងឯង10រៀលទៀតនៅតែថ្លៃបងនៅតែថ្លៃបងឯងត្រណាបានបង Aston Plus 680 3ម៉ោងក្រោយមកអឺអញចូលចាប់ហើយលោក3ម៉ោងនេះឯងសួរគេមើលចុះបាទចាំផ្លិតមើលចុះលោកបងចុះអស់ប្រមាណបងចុះលោកបងហ៊ានអស់ប្រមាណចុះខ្ញុំហ៊ានអស់30រៀលបងអេអបភ័យប្រាប់បាទហើយតោះឡូ30មកបង30រៀលយកមកអីបងវាមកដែរម៉ាណាទូរស័ព្ទ700ដុល្លារលក់30ម៉េចបងអលួយលួយទៅ30ដុល្លារវាថ្លៃពេកបងអរេអលួយអលួយអើអូនអើអរេមានជួសជុលទូរស័ព្ទអត់អើអូនបាទពូជួសជុលទៅជួសជុលពូមួយបាទទូរស័ព្ទពូឈឺអីទូរស័ព្ទពូឯងខុយអីពូពូសង្ស័យតែគ្រុនពវៀនទេអើអូនអីពូវាមិនដែរទូរស័ព្ទណាគ្រុនពវៀនម៉េចពូឥឡូវចាំដែរពូខ្ញុំយកទៅឆែកមើលសិនចាំដែរអឺជើងទូរស័ព្ទមុខដូចវត្តវិវាចឹងអឺជួយមើលពូទីបាទអូនអីទូរស័ព្ទពូឯងចេះតែម៉េចអឺអាទូរស័ព្ទពូវាលាមុខចមុខនឹងវាសោដាសោះអូមកពីទូរស័ព្ទពូឯងវាសេរីចាស់វាម៉ាស៊ីនទូចពូអូអញ្ចឹងបោពីម៉ាស៊ីនរះអូនបាទអូបើចឹកដូដាក់ម៉ាស៊ីនគោយុទ្ធកើតអត់អូនហីអូអាមិនកើតពូទូរស័ព្ទដូដាក់ម៉ាស៊ីនគោយុទ្ធណាម៉េចអេអូនអាចជាបបិតអរេដូប៉ណ្ណឹងដូប៉ណ្ណការអូនមិនដែរអាណាដូម៉ាស៊ីនទូរស័ព្ទដាក់ម៉ាស៊ីនគោយុទ្ធមិនពូម៉ាស៊ីនគោយុទ្ធធំណាអេអើគាត់អូនអាចជាធ្វើប៉ណ្ណឹងធ្វើកើតអេពូមានអាណាធ្វើបានណាពូវាមិនដែរមកអាណាដូម៉ាស៊ីនទូរស័ព្ទដាក់ម៉ាស៊ីនគោយុទ្ធមិនពូពូដាសួរមានអាណាធ្វើបានទេអឺមកវិញជឿឯងស្ទើរទេបើជឿគេពិតប្រកបគេដាក់ម៉ាស៊ីនយន្តហោះបានទេគ្មានទេពូគ្មានទេអាឡូអោដែរធ្វើមិនធ្វើអត់អត់ទេអត់ធ្វើពូវាមិនដែរម៉ែណាដូដាក់ម៉ាស៊ីនគោយន្តអាមីពូអត់ធ្វើទេម៉ាប្រកបមិនធ្វើពូមិនធ្វើជឿជាងកាកជាងពូម៉ាអឺតើជឿស្អីជឿនេះណាអាប៉ណ្ណឹងធ្វើមិនកាកដែរអីយ៉ាប់រមងមកគោឯងខាតពេលអស់លីង
វាមិនដែលម៉ាណាដូរម៉ាស៊ីនទូរស័ព្ទដាក់ម៉ាស៊ីនគោយន្តមិនហ្នឹង